សាសនាស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាវិញជួបនឹងខ្ញុំម្ដងទៀតហើយក្នុងទីសុខភាពចាក់ក្នុងនាទីនេះដែរនេះខ្ញុំនឹងលើកអំពីអ្វីជារបបអាហារពីរ៉ាមីតនិងមានប្រយោជន៍អ្វីខ្លះសម្រាប់សុខភាពរបស់លោកអ្នករបបអាហារពីរ៉ាមីតសំដៅទៅលើរបបអាហារប្រចាំថ្ងៃមានទម្រង់ជាតិពីរ៉ាមីតដែលអាចចែកចេញជាបីប្រភេទនិងស្រទាប់ធំៗដូច្នេះហើយនេះខ្ញុំនឹងបកស្រាយអំពីថាពីរ៉ាមីតវាមានសារៈសំខាន់អ្វីខ្លះសម្រា
និងដំឡូងផ្លែឈើនិងក្រូចធនជាតិស្រទាប់នេះជាផ្នែកដ៏ធំបំផុតក្នុងរបបអាហារបែបពីរ៉ាមីតមានគុណប្រយោជន៍ទៅដល់ 70% នៃរបបអាហារទាំងមូលអាហារប្រភេទរុក្ខជាតិមានផ្ទុកទៅដោយសារធាតុចិញ្ចឹមជាច្រើនដូចជាវីតាមីនរ៉ៃខូឡាជីននិងសារធាតុប្រឆាំងអុកស៊ីតកម្មក៏ដូចជាប្រភពដ៏សំខាន់នៃកាបូអ៊ីដ្រាតនិងជាតិសរសៃក្នុងរបបអាហារពីរ៉ាមីតផងដែរចំណែកក្រុមអាហារគ្រាប់ធនជាតិភាគច្រើនជាគ្រាប់ធនជាតិទាំងមូលដូចជាអង្ករសម្រូបស្រូវនិងពពួកអាហារបែបជាតិសរសៃពិសេសគ្រាប់ធនជាតិទាំងមូលនិងនំប៉ាវរួមបញ្ចូលទាំងអាហារផ្សេងៗ2ស្រទាប់កណ្ដាលស្រទាប់កណ្ដាលមានទឹកដោះគោជូរទឹកដោះគោស្រស់និងផលិតផ្សំពីទឹកដោះគោសាច់មិនមានខ្លាញ់ពពួកសាច់ត្រីសាច់ទាសុទ្ធនិងគ្រាប់ធនជាតិពពួកផ្លែឈើផ្សេងៗក្នុងទឹកដោះគោនៅទឹកដោះគោជូរមានផលិតផ្សំពីទឹកដោះគោផ្ដល់កាល់ស្យូមនិងប្រូតេអ៊ីនរួមទាំងវីតាមីននិងសារធាតុរ៉ែផ្សេងៗជាច្រើនទៀតក្រុមអាហារទាំងនេះក៏សម្ដៅទៅលើជម្រើសមិនមែនទឹកដោះគោក៏ដូចជាទឹកសណ្ដែកឬស្រូវសាលីដែលមានជាតិកាល់ស្យូមបន្ថែមយ៉ាងហោចណាស់100មីលីក្រាមជ្រើសរើសយកអាហារមិនមានជាតិខ្លាញ់ដែលកាត់បន្ថយចំណីអាហារមានជាតិខ្លាញ់ច្រើនដើម្បីកំណត់កាឡូរីលើជាតិខ្លាញ់មិនឆ្អែតក្នុងសាច់គ្មានខ្លាញ់សាច់ត្រីសុទ្ធនិងគ្រាប់ធញ្ញជាតិនិងពពួកសាច់គោជាប្រភពដ៏សំខាន់នៃប្រូតេអ៊ីនសម្រាប់យើងគ្រប់គ្នាប៉ុន្តែអាហារនីមួយៗក៏ផ្ដល់នូវសារធាតុបំពន់ចម្រុះរួមមានអ៊ីយ៉តជាតិដែកសង្កសីវីតាមីន B12 និងខ្លាញ់ល្អសម្រាប់សុខភាពមានគោលដៅច្បាស់លាស់ដើម្បីកំណត់រវាងភាពខុសគ្នានៃពពួកសាច់និងពពួកមិនមានសាច់និងក្រុមអាហារស្រទាប់កណ្ដាលផងដែរ3ស្រទាប់កំពូលស្រទាប់កំពូលនៃរបបអាហារពីរ៉ាមីតសម្ដៅទៅលើខ្លាញ់ល្អសម្រាប់សុខភាពព្រោះត្រូវបរិមាណតិចតួចជាងរាល់ថ្ងៃដើម្បីគ្រប់គ្រងដល់សុខភាពបេះដូងយើងមានមុខងារខួរក្បាលយើងគួរជ្រើសរើសអាហារមានជាតិខ្លាញ់ល្អជំនួយអាហារមានជាតិខ្លាញ់ឆ្អែតខ្លាញ់អាក្រក់ជៀសវាងអាហារឬប្រភេទខ្លាញ់អាក្រក់និងអាហារមិនមានជាតិខ្លាញ់ខ្ពស់ជ្រើសរើសប្រភេទខ្លាញ់ល្អនិងប្រេងចម្រាញ់ពីរុក្ខជាតិដូចជាប្រេងអូលីវប្រេងសណ្ដែកនិងប្រេងបែបគ្រប់ធម្មជាតិជាដើមត្រូវកំណត់បរិមាណជាតិខ្លាញ់ឆ្អែតរបស់យើងញ៉ាំដើម្បីជៀសវាងនៃបញ្ហាសម្រាប់សុខភាពផ្សេងៗយើងក៏ត្រូវទទួលទាននៅរបបជាតិខ្លាញ់ណាដែលល្អដូចជាផ្លែឈើមួយចំនួននិងគ្រាប់ធម្មជាតិនិងបន្លែផ្លែឈើបែបធម្មជាតិដូច្នេះហើយគ្រាន់តែជ្រើសរើសរបបអាហារតាមតម្រូវការនៃសុខភាពរាងកាយដើម្បីជៀសផុតពីបញ្ហាផ្សេងៗសម្រាប់រាងកាយប្រចាំថ្ងៃរបបអាហារល្អសម្រាប់សុខភាពតើជួយយ៉ាងសំខាន់ក្នុងការបង្កើតសុខភាពឲ្យល្អយូរអង្វែងនិងជួយព្យាបាលជំងឺគ្រប់ប្រភេទរួមផ្សំជាមួយនឹងការហាត់ប្រាណទៀងទាត់រាល់ថ្ងៃរាងកាយអាចបង្កើតការពារជាតិដ៏ល្អនិងប្រឆាំងមេរោគផ្សេងៗដែលរាតត្បាតក្នុងរាងកាយផងដែរចាបន្ថែមពីនេះផងដែរសូមបង្ហាញអារម្មណ៍ប្រិមិត្តមន្តានដល់សម្ដាប់នឹងទីសុខភាពមួយវិញទៀតខ្វះជាតិដែកមិនត្រឹមតែប៉ះពាល់សុខភាពនោះទេថែមទាំងសម្រស់ថយចុះផងដែរមនុស្សភាគច្រើនគិតថាការខ្វះជាតិដែកគឺជារឿងសំខាន់សម្រាប់អ្នកមានផ្ទៃពោះតែការពិតមនុស្សទូទៅក៏មានបញ្ហានៃការខ្វះជាតិដែកផងដែរខ្វះជាតិដែកមិនត្រឹមតែប៉ះពាល់ចំពោះសុខភាពប៉ុណ្ណោះនោះទេសម្រស់ក៏ថយចុះទៅតាមនឹងផងដែរ1ស្បែកស្លេកស្លាំងពេលខ្វះជាតិដែកស្បែកប្រែក្លាយទៅជាភាពស្លេកស្លាំងព្រោះផ្ដល់ឲ្យស្បែករបស់យើងមានភាពស្រអាប់មិនល្អនោះទេប៉ុន្តែបើស្បែកយើងបែបនេះមានទីតាំងមកពីប្រតិកម្មជាមួយនឹងរបបអាហារអ្វីផ្សេងដែលយើងមិនអាចកត់សម្គាល់ឃើញបញ្ហាមួយនេះអាចសង្កេតមើលតាមរយៈកែវភ្នែកខុសពីធម្មតាអាចមានរោគសញ្ញាកង្វះជាតិដែកនេះឯង2អណ្ដាតបែកបបោមាត់ស្ងួតប្រេះឬក៏បែកជាដើមបើអណ្ដាតមានសភាពហើមបែកដោយសារតែមានសភាពឈឺចាប់អាចជារោគសញ្ញាកង្វះជាតិដែកអ្នកខ្វះជាតិដែកមិនត្រឹមតែធ្វើឲ្យស្បែកស្លេកប៉ុណ្ណោះនោះទេវាអាចថែមទាំងធ្វើឲ្យបបោមាត់របស់ពួកគាត់ប្រេះនិងមានភាពឈឺចាប់ដំបៅលើមាត់ផងដែរក៏ជារោគសញ្ញានៃការខ្វះជាតិដែក3ជើងធ្វើចលនាដោយមិនដឹងខ្លួននេះបណ្ដាលមកពីកង្វះជាតិដែកដែរដោយធ្វើឲ្យជើងធ្វើចលនាខ្លាំងៗដោយមិនបានដឹងខ្លួនជួចជើងដោយមិនធ្វើចលនាអ្វីសោះហើយមានអារម្មណ៍ថា
មានអវ័យម្យ៉ាងមកប៉ះលើជើងនាំឲ្យពិបាកក្នុងការគេងនេះក៏ជាផលវិបាកមួយសម្រាប់ការខ្វះជាតិដែកដោយការធ្វើចរន្តដែលមិនដឹងខ្លួន4ជ្រុះសក់ការជ្រុះសក់បណ្ដាលមកពីកង្វះជាតិដែកនេះដែរនៅពេលដែលមានសក់ជ្រុះមិនមានអុកស៊ីសែនគ្រប់គ្រាន់និងឈានទៅដល់ដំណាក់កាលជ្រុះសក់ហើយមិនដោះវិញនោះទេវាគឺជារឿងធម្មតាដែលជ្រុះសក់ប្រមាណ100សរសៃក្នុងមួយថ្ងៃតែបើគាត់សង្កត់ឃើញថាការជ្រុះសក់របស់យើងពោះកម្រិតវាអាចមកពីនៃការរីករាលដាលនៃការខ្វះជាតិដែកនេះឯងអាចជារោគសញ្ញាកង្វះជាតិដែកបន្ថែមពីនេះផងដែរបើមានស្នាមខ្មៅក្រោមភ្នែកបញ្ហាស្បែកគួរតែបន្ថែមវីតាមីនមួយនេះក្នុងរបបអាហារជាប្រចាំថ្ងៃដើម្បីថែទាំសម្រស់និងសុខភាពស្បែកឲ្យបានស្អាតអ្នកត្រូវតែបន្ថែមវីតាមីន K នៅក្នុងរបបអាហារប្រចាំថ្ងៃវីតាមីន K មានផ្ទុកនៅក្នុងសារធាតុផ្លែឈើបន្លែពណ៌បៃតងមានដូចជាផ្កាខាត់ណាស្ពៃក្តោបនិងផ្លែអង្កែបជាដើមវីតាមីន K ពិតជាមានប្រសិទ្ធភាពចំពោះសុខភាពនិងសម្រស់ខាងក្រោមនេះគឺជាការបញ្យល់អំពីវីតាមីន K ឲ្យបានច្បាស់សម្រាប់សុខភាពរបស់លោកអ្នកវីតាមីន K ជួយកម្ចាត់ស្នាមខ្មៅក្រោមភ្នែកនៅក្នុងយុគសម័យទំនើប stress ពីការងារនិងជីវិតនៅក្នុងជីវិតរស់នៅបង្កឲ្យស្រីស្រីមានបញ្ហាជាច្រើននៃភាពតានតឹងគេងមិនឆ្អែតគ្រប់គ្រាន់ជាញឹកញាប់ជាលទ្ធផលស្នាមខ្មៅក្រោមភ្នែកបានលេចឡើងធ្វើឲ្យបាត់សម្រស់មួយចំណែកសម្រាប់ស្ត្រីដែលមានការងារជាប្រចាំក្នុងករណីនេះប្រសិនបើស្ត្រីមានរបបអាហារសម្បូរទៅដោយវីតាមីន K ឬប្រើប្រាស់គ្រឿងសម្អាងផ្សេងផ្សេងស្នាមខ្មៅក្រោមភ្នែកនឹងអាចបាត់ទៅវិញនិងពណ៌ស្បែកត្រឡប់មករោគដូចដើមបន្ថែមរបបអាហារដែលសម្បូរទៅដោយវីតាមីន K នោះស្នាមខ្មៅក្រោមភ្នែកនឹងអាចបាត់ទៅវិញយ៉ាងឆាប់រហ័សបើយើងមានភ្នែកដែលមានសុខភាពល្អនិងស្រស់ថ្លាវីតាមីន K អាចជួយរលាករបស់ស្បែកអាយុកាន់តែច្រើនគឺជារឿងដែលស្រីស្រីចាប់ផ្ដើមខ្វាយខ្វល់អំពីសម្រស់ស្បែកដែលមានសភាពរលាកនិងជ្រៀតជ្រួញគឺជាមូលហេតុនៃការវិវត្តទៅរោគភាពចាស់នៃស្បែកផងដែរហើយស្នាមជ្រៀតជ្រួញគឺជាបញ្ហាដំបូងនៅលើស្បែកដែលបាត់បង់ភាពស្រស់ស្អាតរបស់មនុស្សគ្រប់រូបមិនថាប្រុសឬស្រីនោះទេវីតាមីនដើម្បីកម្ចាត់ចេញនៅមេរោគទាំងនេះស្រីស្រីអាចទាញយកនៃគុណសម្បត្តិជាច្រើនពីវីតាមីន K ដែលមានផ្ទុកនៅក្នុងរបបអាហារជាពិសេសបន្លែពណ៌បៃតងដើម្បីជួយរក្សាសារធាតុចិញ្ចឹមរាងកាយក្នុងស្បែកព្រមទាំងជួយបង្កើនភាពស្រស់ស្រាយនិងល្អប្រសើរជាងនេះផងដែរវីតាមីន K ជួយកម្ចាត់បញ្ហាស្បែកគុណសម្បត្តិនៃវីតាមីន K ចំពោះស្បែកដែលយើងនឹកស្មានមិនដល់គឺការកម្ចាត់ចេញនៅបញ្ហាស្បែកទូទៅឧទាហរណ៍ដូចជាស្នាមជាំស្នាមមុនឬសម្បាផ្សេងផ្សេងជាពិសេសទៅលើរបបអាហារវីតាមីន K ទទួលទានរបបអាហារនេះគ្រប់គ្រាន់នឹងអាចជួយរបួសស្នាមទាំងប៉ុន្មានជាឆាប់រហ័សនិងប្រឆាំងនៃការរលាកនិងការឆ្លងផុតនៃការកើតចេញជំងឺផ្សេងផ្សេងទាំងអស់នេះគឺជាគុណសម្បត្តិនៃវីតាមីន K ហេតុនេះត្រូវតែថែទាំស្បែករបស់យើងឲ្យបានត្រឹមត្រូវដោយការទទួលទានវីតាមីន K ជាប្រចាំដើម្បីទទួលបានសុខភាពល្អផងដែរចាសសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃដើម្បីតាមដានសម្រាប់នីតិសុខភាពនីតិសុខភាពរបស់យើងខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយសម្រាប់ប្រិយមិត្តដែលចង់ទទួលបានវីដេអូថ្មីៗសូមជួយពាក្យ Subscribe ចំណុចកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗក្រោយពេលដែលក្រុមការងារវ៉ៅរបស់យើងខ្ញុំបានអាប់ឡូតវីដេអូថ្មីនៅពេលបន្តទៀតចាសសូមបញ្ជាក់ជូនដល់ប្រិយមិត្តទាំងអស់គ្នាក្រុមការងារវ៉ៅរបស់យើងខ្ញុំមាន Channel YouTube ដែលនិយាយតាក់ទងអំពីកម្មវិធីដូចជារឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកបង្ហាញជូននៅតំបន់ទេសចរទាំងនៅក្នុងស្រុកនិងក្រៅប្រទេសជំនឿតាំងពីបុរាណរហូតមកដល់បច្ចុប្បន្នផ្ដល់ជូននៅនីតិនិទានរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តវិធីសាស្ត្រលើកទឹកចិត្តខ្លួនឯងទៅរកភាពជោគជ័យផ្ដល់ជូននៅព័ត៌មានអន្តរជាតិនិងទាន់ហេតុការណ៍ Channel YouTube ទាំងនេះផងដែរក្រុមការងារវ៉ៅរបស់យើងខ្ញុំបានដាក់ link នៅក្នុង description សម្រាប់ប្រិយមិត្តដែលចង់ស្ដាប់ក៏ដូចជាទស្សនាប្រិយមិត្តគ្រាន់តែចុចសញ្ញាព្រួនតូចមួយរួចចុចនៅលើចំណងជើងនីមួយៗនោះប្រិមិត្តនឹងទទួលបានកម្មវិធីនោះតែម្ដងចាសសូមអរគុណ